ប្រាប់ទូលព្រះអង្គពីរឿងផ្លូវដែលឯងផ្លូវលំបាកព្រះអង្គលើកពីផ្លូវវត្តសង្សារនេះបានមហាលំបាកនរកប្រែតេឆាមអសូរកាយណោះយើងបានមកប៉ុណ្ណឹងយើងអត់ធន់ទៅបើយើងចេះតែតោះងាងអញ្ចឹងទៅវាល្ងងហ្នឹងវារារាំងការចម្រើនបញ្ញាណោះយើងដឹងទេនៅក្នុងគ្រប់រឿងទាំងអស់សុទ្ធតែមានហេតុផលបរមត្ថសម្រាប់យើងចូលទៅសិក្សាហេតុផលហ្នឹងវាចម្រើនសម្មាបដិបត្តិយ៉ាងបានថាផ្លូវក្នុងលោកនឹងផ្លូវខុសមែនក៏ប៉ុន្តែការពិតអត់ខុសទេឲ្យតែយើងកំណត់ហេតុផលបរមត្ថបានគឺចម្រើនសម្មាបដិបទាជានិច្ចផ្លូវកណ្ដាលអវិជ្ជាទៅមនុស្សទៅកាន់ព្រះនិព្វានអញ្ចឹងគឺថាអ្វីៗក្នុងជីវិតរបស់យើងមកសម្រាប់ឲ្យយើងសិក្សាណាប៉ុន្តែយើងអត់សិក្សាសាលាថ្នាក់បរិញ្ញានឹងយើងអត់បានយើងអត់មានឧបនិស្សយសម្បត្តិដើម្បីចូលមកសិក្សាបានយើងខំប្រឹងណាទៀនសែសមថៈអីឲ្យខំប្រឹងស្ដាប់យល់អំពីហេតុផលបរមត្ថក្នុងគ្រប់រឿងទាំងអស់សុទ្ធតែមានសច្ចៈរស់យើងកុំចិត្តយោអាត្រង់ពេញចិត្តណាលោភៈណាគឺថាវាជាសត្រូវនៃជីវិតណាលោភៈហ្នឹងអាសបាយមែនប៉ុន្តែវាជាសត្រូវធ្វើយើងប្រកាន់ធ្វើយើងហួងហែងធ្វើយើងតតែងអភិសង្ខារណាយើងហ្នឹងគឺបញ្ញត្តិទៅលើកសែនៃវត្តដាក់ហ្នឹងហើយបើប្រតិទៅជាទុកសមុទ្យសច្ចៈហេតុនៃសេចក្តីទុកយើងអត់រង្គៀសទេហើយដល់មករង្គៀសរង្គៀសជាមួយនឹងអវ័យដែលតោះចិត្តរង្គៀសខ្លាំងណាស់បងរង្គៀសដល់ទៅណាណីប៉ុន្តែអត់រង្គៀសចំពោះតោសៈទៀតនៅពេលដែលតោះចិត្តនឹងរឿងអីរង្គៀសជាមួយតែអារម្មណ៍ហ្នឹងឯងតោះតែជាមួយនឹងរឿងឯងអត់រង្គៀសចំពោះតោសៈឯងហើយមើលនៅពេលដែលយើងស្អប់អ្នករតីតើយើងត្រូវយកអ្នករតីចេញពីជីវិតយើងឬក៏ត្រូវយកអាតោសៈហ្នឹងចេញពីជីវិតយកអាមោហៈយកអ្នករតីហ្នឹងហើយមើលដល់ណាមកឆ្លើយថាត្រូវយកតោសៈចេញពីខ្លួនហ៎វាអត់ដឹងទេវាអត់ដឹងថាបើចិត្តយើងសប្បាយហើយវាមានរឿងអីដែលមិនល្អសម្រាប់ជីវិតយើងឲ្យធូបបំច្រើនបួងសួងសុំតែរឿងល្អប៉ុន្តែអត់ចេះគិតល្អទេគិតតែមិនល្អខ្លាចរឿងមិនល្អខ្លាចខំរត់ទៅណារួចបាទរឿងមិនល្អវាកើតពីចិត្តយើងគិតហ្នឹងវារឿងបញ្ញត្តិទេវាអាស្រ័យនឹងចិត្តគិតតែយើងគិតរឿងមិនល្អរត់ទៅណាក៏មិនរួចដែរពីព្រោះអានោះវាកើតពីចិត្តគិតរឿងមិនល្អហ្នឹងហើយចុះបើយើងសិក្សាពធយើងគិតរឿងល្អឲ្យច្រើនទៅច្រើនល្អទៅមានចាំបាច់បំស្រង់សុំរឿងល្អពីណាសូម្បីតែសេចក្តីស្លាប់ក៏ជារឿងល្អសម្រាប់ជីវិតដែរមើលដោយមរណសតិបើសេចក្តីស្លាប់ទៅគឺខ្លាចពេញពិភពលោកវាជារឿងណាក៏ថារឿងអាក្រក់ដែរប៉ុន្តែវាទៅជារឿងល្អសម្រាប់យើងល្អមកពីអីមកពីយើងគិតល្អគិតត្រូវមានមរណសតិណាបានសម្រេចសមាធិទៀតអញ្ចឹងមានរឿងអីអាក្រក់ទៀតបើយើងគិតល្អថ្ងៃហ្នឹងយើងគិតល្អរឿងល្អទាំងអស់ថ្ងៃណាក៏ល្អដែរឲ្យតែថ្ងៃយើងគិតល្អមិនចាំបន់ស្រន់បួងសួងអីសុំឲ្យបានតែរឿងល្អអីទៅសុំពីណាបានរឿងក្នុងជីវិតវាដូរផ្លាស់ទៅតាមនឹងប៉ុន្តែយើងអត់ចាំបាច់សុំទេរឿងអីក៏យើងពិសោធន៍មកយើងទទួលបានដោយសតិបញ្ញាអញ្ចឹងទៅវាចម្រើនទានចម្រើនសីលចម្រើនសមថៈវិបស្សនារឿងហ្នឹងវាទៅជារឿងល្អអត់មានរឿងអ្វីអាក្រក់ទេកាលណាបើចិត្តយើងល្អហ្នឹងឲ្យពុទ្ធបរិស័ទយើងចាំឲ្យប្រតិបត្តិឲ្យរីរឿយព្រោះយើងសិតតែចង់បានរឿងល្អណាប៉ុន្តែយើងអត់រៀនគិតល្អទៅណាយើងខ្លាចរឿងអាក្រក់យើងចេះតែគិតអាក្រក់យើង
យើងរត់ទៅណាមិនរួចទេពីព្រោះអារឿងអាក្រក់ហ្នឹងវាអត់មាននៅក្នុងលោកនេះទេរឿងហ្នឹងអ្វីៗមានបច្ច័យកើតឡើងសិតបរមត្ថប៉ុន្តែវាមាននៅក្នុងគំនិតយើងយើងគិតមិនល្អរឿងមិនល្អហើយទេរឿងស្អីតិចតួចហ្នឹងមើលដោយសារយើងគិតបទុះយើងគិតតោះទៅវាទៅជារឿងអាក្រក់បាត់ហើយប៉ុន្តែក្នុងហ្នឹងមានមេរៀនសច្ចធម៌ហ្នឹងសច្ចៈរស់សម្រាប់អស់ទៅនៃតណ្ហាអញ្ចឹងគឺថាយើងកើតមកជាមនុស្សបដិសន្ធិដោយកុសលវិបាកហើយបានជួបនឹងវធុទៀតអញ្ចឹងសេចក្តីទុក្ខលំបាកអីផ្សេងៗផ្លូវកាយអីនោះយើងរៀនអត់ធន់ទៅយើងគិតស្រងវេកក្នុងវដ្តសង្សារណាហ្នឹងហើយដល់អញ្ចឹងយើងអត់ធន់យើងអត់ធន់បានប៉ណ្ណឹងអត់អីទេចាំមើលអត់អីទេប៉ណ្ណឹងអត់អីទេហ្នឹងច្បាស់លាស់ថាអត់អីទេប៉ណ្ណឹងនោះណាអូច្បាស់ខ្លួនយើងអញ្ចឹងទៅអាហ្នឹងគឺសុខភាពផ្លូវចិត្តល្អហើយអត់អីទេប៉ណ្ណឹងហើយយើងទៀនសើភាវនាថាប្រឹងឲ្យផ្លូវចិត្តយើងមានកម្លាំងដូចយើងហាត់ប្រាណផ្លូវកាយលើកដៃលើកជើងរត់អីចឹងទៅតែផ្លូវចិត្តគឺត្រូវប្រព្រឹត្តទៅដោយទៀនសើភាវនានេះគឺសុខភាពផ្លូវចិត្តដូចចឹងទៅយើងទទួលអ្វីៗក្នុងលោកនេះបានប៉ុណ្ណឹងអត់អីទេព្រោះយើងទទួលមកទៅជាទៀនបានទៅជាសើបានទៅជាសមថៈទៅជាវិបស្សនាបានគ្រប់រឿងទាំងអស់ចូលមកដល់ជីវិតយើងគឺថាយើងទទួលដោយយោនិសោមនសិការៈគឺថាយើងមានសតិបញ្ញាទទួលគ្រប់ហេតុការទាំងអស់គឺថាកុសលធម៌ចម្រើនឡើងគ្រប់រឿងទាំងអស់សិតតែរឿងល្អក្នុងជីវិតដូច្នេះសម្បូររឿងល្អក្នុងជីវិតរាល់ថ្ងៃថ្ងៃណាក៏ថ្ងៃសុខដែរមានសុខក្រឯសុខៈសុខក្រវាមានតែមួយថ្ងៃក្នុងមួយសប្តាហ៍ប៉ុន្តែសុខៈរាល់ថ្ងៃថ្ងៃណាក៏ថ្ងៃសុខថ្ងៃណាក៏ថ្ងៃសុខដោយសារអីដោយសារយើងរស់សេចក្តីសុខកំណប់សុខនៅក្នុងចិត្តរបស់យើងអញ្ចឹងបានថាយើងចង់បានសុខយើងរត់ហួសអាការសុបាយចិត្តណែសុបាយចិត្តនេះឯងជាសេចក្តីសុខណាសុបាយនឹងក្រើនសុបាយនឹងលឺសុបាយនឹងការដែលយើងបានស្ដាប់ពធសុបាយយើងធ្វើបន់សុបាយយើងនៅកន្លែងណាសុបាយកន្លែងនឹងឯងជាកន្លែងសុខយើងជួបជុំមនុស្សដែលចម្រើនកុសលធម៌នឹងឯងណាយើងសន្តានាពធសាកសួរពធស្ដាប់ពធទៅនឹងឯងជាសេចក្តីសុខដែលត្រូវអប់រំចម្រើនរឿយរឿយទៅសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់គឺថាបានសេចក្តីសុខដោយមិនចាំបាច់បន់មិនបាច់ចាំទៅសូមពីទេវតាព្រះឥន្ទ្រព្រហ្មណាណាទេសូមពីខ្លួនឯងតែម្ដងគ្រប់រឿងទាំងអស់នឹងឲ្យយើងមានសេចក្តីសុខដោយសារចិត្តរបស់យើងល្អយើងចាំអញ្ចឹងតែចិត្តយើងល្អអត់មានរឿងអាក្រក់ទេអញ្ចឹងសូមអនុមោទនា